ជាគ្រោះថ្នាក់ដល់រន្ធត់ថ្មីថ្មីហ្នឹងដែលពន្លះរោងចក្រផងគៀបជាប់អ្នកបើកបរក្នុងកាប៊ីននេះនោះភ្លើងឆេះនោះផងបាទគឺកាន់តែសាហាវទៅទៀតហើយដែលនឹកស្មានមិនដល់ថាកើតឡើងដល់ថ្នាក់ហ្នឹងបាទសូមផ្ដល់ជូនដំណឹងដល់លោកអ្នកបន្ថែមទៅទៀតផងដែរពីខ្ញីខ្មៅដ៏អស្ចារ្យបាទនេះគឺជាការមកដល់ថ្មីនៅផលិតផលមួយបែបសម្រាប់សុខភាពគឺមានធម្មពលដ៏អស្ចារ្យនឹងផ្ដល់ជូនដល់រាងកាយរបស់អ្នកគ្រប់គ្នានឹងទទួលបានក្រោយពីទទួលទាននៅខ្ញីខ្មៅនេះវាជួយរក្សាលំនឹងនៃជាតិស្ករក្នុងឈាមនិងទប់ស្កាត់មិនឲ្យកើតជំងឺទឹកនោមផ្អែមជួយបញ្ចុះបរិមាណកូលេស្តេរ៉ុលជួយសម្រួលសម្ពាធឈាមនិងទប់ស្កាត់ជំងឺបេះដូងជំងឺដាច់សរសៃឈាមខួរក្បាលផងនោះជួយប្រឆាំងដល់ការរលាកប្រឆាំងនឹងការកើតមហារីកហើយនិងទប់ស្កាត់ជំងឺពុកឆ្អឹងជួយបន្ថយនឹងការឈឺសន្លាក់ទៀតផងក៏កាន់តែល្អសម្រាប់នារីនោះគឺជួយសម្រកទម្ងន់និងថែរក្សាសម្រស់ស្បែកខ្ញីខ្មៅមានលក់ជូនដោយក្រុមហ៊ុន Voltan រុក្ខឱសថធម្មជាតិដែលមានទីតាំងនៅក្រុងបាត់ដំបងស្របតាមមាត់ស្ទឹងសង្កែត្រើយខាងកើតនៅខាងក្រោមស្ពាននឹងបន្តិចប្រមាណជា300ម៉ែត្រតែប៉ុណ្ណោះហើយទូរស័ព្ទលេខ086353 59និយាយពីរឿងគ្រោះថ្នាក់នោះគឺរថយន្តមួយគ្រឿងសណ្ដោងកន្ទុយរមាក់តែអត់មានដឹកតួកុងតឺន័រអីនោះទេតែក៏ការបើកបរនោះគឺល្បឿនលឿនដែលមេឃកំពុងតែធ្លាក់ភ្លៀងផងក៏កើតនៅការធ្លាក់ផ្លូវនេះគឺកាលពីម៉ោង 2:20 នាទីរំលងអាទ្រាត្រឈានចូលថ្ងៃទី8វិច្ឆិកាម្សិលមិញនេះនៅផ្លូវកោងជាប់នៅរបងរោងចក្រមួយកន្លែងដែលស្ថិតនៅក្នុងសង្កាត់ចោមចារទី1ខណ្ឌពោធិ៍សែនជ័យគេឃើញថារថយន្តនេះឃើញទទួលឡានពណ៌លឿងតែមិនស្គាល់ម៉ាកទេវាមានសណ្ដោងកន្ទុយរមាក់បើកបរដោយលោកប្អូនម្នាក់ឈ្មោះម៉ៅសោភាអាយុ21ឆ្នាំនេះត្រង់នេះគឺថាវាជាបញ្ហាមួយគួរគិតដែរឡានដល់ទៅខ្នាតប៉ុណ្ណឹងហើយតែអ្នកបើកបរអាយុទៅតែ21ឆ្នាំទេតើច្បាប់នៃការអនុញ្ញាតឲ្យបើកបរនោះនឹងផ្ទៀងផ្ទាត់មកយ៉ាងដូចម្ដេចតើនឹងអនុញ្ញាតឲ្យយ៉ាងម៉េចបាទពីព្រោះថាបើអាយុត្រឹមតែបើកបរត្រឹមក្បាល3ហ្នឹងអាយុប្រមាណអានឹងតាមច្បាប់កំណត់នេះមិនបានលម្អិតជូនទេក៏ប៉ុន្តែត្រង់ថា21ឆ្នាំបើកឡានដល់សណ្ដោងកន្ទុយរមាក់ទៀតនេះណាងចាំអ្នកជំនាញជួយបកស្រាយទៅបើមានប្រិមិត្តណាឆ្ងល់សួរផ្ដាល់អីនោះតែកម្មវិធីយើងក៏លើកជូនជាប្រធានបទសិនទៅចោះតែយ៉ាងណាក៏ម៉ៅសោភីអាយុ21ឆ្នាំដែលជាអ្នកបើកបរនេះរងរបួសធ្ងន់ទៅហើយដោយចង្កូតរថយន្តនោះបានគៀបជាប់ខ្លួនគាត់នៅក្នុងកាប៊ីននោះចំណែកកាប៊ីនឡានវិញគឺរួញទាំងស្រុងคล้ายទៅជាដែកអេតចាយទៅហើយដោយគេឃើញថាដំបងឡើងរថយន្តនេះបានបើកបរតាមផ្លូវបេតុងដំណើរពីកើតទៅលិចទៅលបឿនយ៉ាងលឿនអត់មានដឹកកុងតឺន័រឲ្យធ្ងន់លឿនណាស់ពេលនោះមេកំពុងតែធ្លាក់ភ្លៀងដល់ពេលទៅដល់កន្លែងមួយនោះផ្លូវនោះវារៀងកោងបត់មិនតាន់ឯណាក៏ជ្រុលចង្កូតទៅបុកជាមួយនឹងរបងរោងចក្រយ៉ាងពេញទំហឹងបណ្ដាលឲ្យរួញកាប៊ីននឹងរួញដោយយើងជន់សបកកំប៉ុងអញ្ចឹងដែកប៉ុនដែកបើយើងទៅទូងមួយញញួរធំនោះក៏វាមិននេះគ្រាន់តែអាចកំពិតស្នាមខ្លះប៉ុណ្ណោះតែនេះឡើងរួញហើយតើកម្លាំងរុញវាប៉ុណ្ណាហ្នឹងរួញទាំងស្រុងហើយរថយន្តនោះក៏បានបុកគៀបជាប់ខ្លួនអ្នកបើកបរនឹងរបួសធ្ងន់ព្រមទាំងចេញជាអណាតភ្លើងមកផ្លំផ្លំរំឆៃសន្ធោសន្ធើថែមទៀតចំណែកឯរបងរោងចក្រវិញនោះក៏បានធ្លុះធ្លាយអស់មួយប្រឡោះផងដែរភ្លាមៗនោះប្រជាពលរដ្ឋក៏បាននាំគ្នាយកបំពង់ប្លុតអគ្គិភ័យនឹងទៅបាញ់ជួយប្លុតខ្លះតតយោចេញបាទមានតតយោចេញពីស្ថានីយ៍ប្រេងឥន្ធនៈមួយនៅជិតនោះមកជួយគ្នាបាញ់ឲ្យលឿនតែមិនលឿនណោះឆាបឆាបអីស្អីដល់ការាសាំងហ្នឹងឯងជួយបាញ់ប្លុតគ្នាគូផ្សំជាមួយពេលនោះទឹកភ្លៀងមកផងទៅបានវាមិនឆេះខ្លាំងក៏រលត់ទៅវិញទៅ
ប្រជាពលរដ្ឋឯណោះក៏នាំគ្នាជួយកោះយកអ្នកបើកបរចេញពីក្នុងកាប៊ីនទៅប៉ុន្តែមិនអាចជួយកោះយកបាននោះឡើយទើបបានហៅក្រុមអ្នកសង្គ្រោះនៅអង្គភាព711ឲ្យយកឧបករណ៍ទៅកាត់ទៅកោះទើបអាចយកអ្នករងគ្រោះចេញមកបានរួចអង្គកម្លាំងអង្គភាព711នោះក៏បានបញ្ជូនអ្នកបើកបរដែលរងគ្រោះធ្ងន់នេះទៅមន្ទីរពេទ្យព្រះកុសុមៈហៅថាពេទ្យលោកសောင်းហ្នឹងដើម្បីសង្គ្រោះបន្ទាន់ភ្លាមៗហើយក្នុងនោះនគរបាលប៉ោះចោមចៅទី1និងនគរបាលចរាចរណ៍ខណ្ឌពោធិ៍សែនជ័យក៏បានតាក់ទងទៅកាន់នគរបាលចរាចរណ៍ការិយាល័យផ្លូវគោកនៃស្នងការរាជធានីទៅស្ទូចយកឡានហ្នឹងដើម្បីទៅរសារទុកសិនទៅរងចាំការដោះស្រាយគ្នាជាមួយនឹងតំណាងរងចាក់នៅពេលក្រោយណាគិតមើលតើតកង21ឆ្នាំហើយរបងគេនេះគឺនិយាយពីមកតួខឿនរបងខាងក្រោមមកដល់យើងក៏ឥតមកកំពស់នឹងទៅណាគឺវាបុកទៅនឹងហើយអានិយាយថាឥតនឹងដូចជាមកចំហោខ្លួនយើងគេក៏ឥតចិត្តហើយហើយក៏គេកឡើងថែមទៀតឡាននោះបុកចូលឡើងទៅទៀតណាបុកទៅខាងលើនោះភុងឡើងធ្លុះហើយនៅអាក្នុងខាងក្នុងរបងគេនោះរបងគេតដែកឡើងដែកឡើងគេកឥតរៀបទៅបុកធ្លុះហើយមិនដឹងឯវ៉ែវ៉ាន់ស្អីខ្លះទេឃើញទាំងក្រុងនៅក្នុងហ្នឹងមិនដឹងឯខ្លះធ្លុះធ្លាយពេញហ្នឹងអេបើកលេងដល់ថ្នាក់ហ្នឹងដឹងបន្តថាផ្លូវទីប្រជុំជនណាយចោមចៅហ្នឹងអញ្ចឹងគេឲ្យបើកបោយ៉ាងម៉េចគ្រប់រថយន្តមិនថាតែតូចឬធំប៉ុណ្ណាទេឲ្យបើកបោលបឿនអតិបរមាក្នុងទីប្រជុំជនត្រឹមតែ40គីឡូម៉ែត្រក្នុង1ម៉ោងនឹងគេថាឲ្យអស់លឿនត្រឹម40ចុះហើយចុះឯងលឿនដល់ប៉ុណ្ណាដល់ថ្នាក់ធ្លាក់ផ្លូវអញ្ចឹងហើយស្ថានភាពយប់ផងហើយភ្លៀងផងវារអិលទៅទៀតកុំអាងតែម៉ោង2ពាក់កណ្ដាលយប់ស្ងាត់ស្រួលណាទោះបីស្ងាត់ស្រួលក៏ផ្លូវវាមិនមែនជាផ្លូវ60ម៉ែត្រសម្បិតតែឡើយផ្លូវ60ម៉ែត្រក៏គេដាក់កុងទ័រកំណត់មិនឲ្យលឿនដែរទោះបីយប់ស្ងាត់ប៉ុណ្ណាក៏ផ្លូវវានៅតែប៉ុណ្្នឹងវាមិនធំទេហើយយប់ស្ងាត់នោះវាកាន់តែងងឹតផងមិនដឹងថាបើកតែងងើលយ៉ាងណានេះមិនបន្តថែមទេសំណោះអាណិតដែរអ្នករងគ្រោះប៉ុន្តែលក្ខណៈនេះគឺលឿនហើយមួយទៀតអាយុទៅ21ឆ្នាំណាផ្ទៀងផ្ទាត់មើលចុះច្បាប់ចរាចរណ៍អនុញ្ញាតឲ្យកាន់បានបើកបរប្រភេទណាកម្រិតប្រមាណហ្នឹងសូមទៀងផ្ទាត់ផងហើយមើលទៅអ្នកគ្រប់គ្រងខាងម្ចាស់យន្តយានយន្តដឹកជញ្ជូនសេវាហ្នឹងផងទៅអានេះយើងនិយាយមួយឡែកផ្សេងទៀតពាក់ព័ន្ធទៅនឹងអ្នកបើកបរហ្នឹងបុគ្គលិកហ្នឹងហើយនឹងសំណងការខូចខាតចាំគេចរចាគ្នាទៅចុះតែយ៉ាងណាក៏សូមគុំប្រហើនជាមួយនឹងគ្រឿងម៉ាស៊ីនបាទសូមសម្រាបន្តិចសិនហើយវគ្គក្រោយនឹងផ្ដល់ជូននៅព័ត៌មានថ្មីបន្ថែមទៀតបាទ